បច្ចេកទេសបណ្ដុះផ្សិតចំបើងក្នុងកញ្ច្រែងផ្សិតចំបើងគឺជារុក្ខជាតិម្យ៉ាងដែលគេចាត់ទុកថាជាអាហារដ៏ពេញនិយមបំផុតមួយនៅក្នុងតំបន់អាស៊ីយើងនេះផ្សិតចំបើងផ្ដល់វីតាមីន B ធ្វើឲ្យដុសឈាមក្រហមមានកម្លាំងមានវីតាមីន D សម្រាប់ជួយបណ្ដុះឆ្អឹងព្រមទាំងជីវជាតិសំខាន់ៗផ្សេងផ្សេងទៀតសម្រាប់ជួយឲ្យរាងកាយមនុស្សយើងទទួលបាននូវសុខភាពរឹងប៉ឹងឥឡូវនេះផ្សិតចំបើងគេអាចបណ្ដុះបានច្រើនវិធីណាស់ជាពិសេសគេអាចបណ្ដុះវាបាននៅក្នុងកញ្ច្រែងផងដែរដោយមិនចាំបាច់ប្រើប្រាស់ដីដើមចៃកទេសនេះវាមានភាពងាយស្រួលចំណេញទីធ្លាហើយឆាប់បានផលទៀតផងចង់ដឹងថាតើការបណ្ដុះផ្សិតចំបើងនៅក្នុងកញ្ច្រែងគេធ្វើដោយរបៀបណាដូច្នេះសូមទស្សនាទាំងអស់គ្នាទី1គ្រឿងផ្សំយើងត្រូវមានចំបើងស្អាតនិងស្ងួតចិញ្ច្រាំ50គីឡូក្រាមម្សៅអង្ករដំណើប1គីឡូក្រាមម្សៅពោត1គីឡូក្រាមទឹក GEM 250មីលីលីត្រលីមុកគោហាលស្ងួតម៉ត់5គីឡូក្រាមសំបកសណ្ដែកសៀង5គីឡូក្រាមសណ្ដែកបាយ5គីឡូក្រាមដើមចេក5គីឡូក្រាមកំផ្លោកចិញ្ច្រាំ5គីឡូក្រាមកន្ទក់ម៉ត់5គីឡូក្រាមទី2វិធីធ្វើចាប់ផ្ដើមលាយចំបើងជាមួយលីមុកគោសំបកសណ្ដែកសៀងសណ្ដែកបាយដើមចេកកំផ្លោកចិញ្ច្រាំកន្ទក់ម៉ត់លាយឲ្យសព្វចូលគ្នាល្អរហូតក្លាយទៅជាល្បាយបន្ទាប់មកទៀតយើងលាយម្សៅអង្ករដំណើបជាមួយនឹងទឹក GEM 250 ml សម្រាប់បរិមាណទឹកដែលអាចស្រោចឲ្យសើមល្បាយខាងលើបាន 60% ច្របល់ឲ្យសព្វរួចទុក1ម៉ោងយកល្បាយមកញាត់ចូលក្នុងកញ្ច្រែងទំហំមានអង្ករផ្ចិតប្រមាណ5ទឹកដាក់ជាន់ទី1កម្ពស់3ទឹកហើយត្រូវដាក់ឲ្យណែនរួចមកយើងយកលីមុកគោស្ងួតដោយរោយបន្ថើពីលើបន្ទាប់មកយើងរោយម្សៅពោតពីលើបន្ថែមទៀតនឹងដាក់កំផ្លោកពីលើមួយជាន់ទៀតត្រូវអនុវត្តបែបនេះចំនួន3ជាន់ដូចគ្នាយកកញ្ច្រែងដែលបានដាក់បណ្ដោះរួចនោះទៅដាក់នៅក្រោមដើមឈើឬក៏កន្លែងដែលមានម្លប់រួចយើងធ្វើក្រុមឬស្សីរៀងកោងសម្រាប់ដាក់ក្របដំបូលថង់ប្លាស្ទិកកម្ពស់1ម៉ែត្រការពារកុំឲ្យលិចទឹកហើយសង្កត់ឲ្យហប់កុំឲ្យរបើកតាមខ្យល់និងធ្វើដំបូលស្លឹកដូងឬក៏ស្លឹកណោតខាងលើមួយជាន់បន្ថែមទៀតមួយអាទិត្យម្ដងយើងត្រូវបើកផ្ទាំងក្រណាត់ចេញប្រោះទឹកឲ្យសើមចំបើងផ្អួរផ្អួរតិចហើយគ្របទុកវិញតែកុំប្រោះទឹកច្រើនហួសប្រមាណនោះវានឹងនាំឲ្យផ្សិតរលួយកូនមិនអាចដុះចេញមកបានទេក្នុងរយៈពេល2អាទិត្យផ្សិតនឹងចាប់ផ្ដើមដុះចេញកូនតម្រៀបគ្នាបើសិនជាមានផ្សិតធំល្មមអ្នកអាចបេះបានសូមបេះចេញដើម្បីទុកកន្លែងឲ្យផ្សិតដុះថែមទៀតនៅថ្ងៃបន្តទី3ការប្រមូលផលរយៈការបេះគឺរវាងចុងអាទិត្យទី2រហូតដល់ពេញអាទិត្យទី4ចូលដល់អាទិត្យទី5ឬក៏ទី6ផ្សិតនឹងថមថយលែងដុះយើងអាចរើសយកចំបើងនោះមកឆ្លក់ទឹកដែលលាយខាងលើប្រោះជីលាមកគោមេផ្សិតនិងម្សៅពោតសាជាថ្មីបន្ថែមទៀតបានកសិករយើងទាំងអស់គួរតែសាកល្បងបណ្ដុះផ្សិតចំបើងតាមវិធីនេះព្រោះផ្សិតជាដំណាំដែលអាចមានតម្រូវការទីផ្សារខ្ពស់ឯតម្លៃទៀតសោតក៏បានខ្ពស់ផងដែរ